Hello សួស្តីពីខ្ញុំចារិយាថ្ងៃនេះមកឆាខ្ញីនិងម្ទេសហឹរជាមួយនឹងឆ្អឹងមាន់យើងហ្នឹងហើយកាប់ទៅហើយក៏ឆាហើយលីងខ្ទឹមលីងក្រហមអញ្ចឹងទៅហ្នឹងគឺរបៀបខ្ញុំធ្វើហើយខ្ញុំក៏ដាក់សាច់មាន់ហ្នឹងហើយឆាលីងកូទៅហើយវីដេអូនេះខ្ញុំកាត់តហើយខ្ញុំថតតែម្នាក់ឯងហើយចូលថតផងចូលកូផងថាខ្លាញ់នឹងក៏វាខ្ទាតចូលខេមរ៉ាហ្នឹងឥឡូវលីងបានក្រហមថាតែម្នាក់ឯងមានណាជួយថតធ្វើម្នាក់ឯងហើយจะថតលេងកាត់លេងតលេងទៅចែកជាចំណេះដឹងឆាខ្ញីឥឡូវលេងឆាអីយើងដាក់ប្រេងខ្យងដាក់ស្ករប៊ីចេងអំបិលឥឡូវយើងចាក់ខ្ញីចូលហើយយើងក៏កូរបន្តទៀតទៅហើយចេះតែកូរឆាទៅចេះធ្វើញ៉ាំជុំកូនជុំអីហ្នឹងហើយញ៉ាំបាន2-3នាក់ហ្នឹងទៅឥឡូវយើងឆាខ្ញីក៏ឆ្អិនយើងចាក់អាម្ទេសហឹរនឹងចូលណាម្ទេសស្ប៉ែននេះម្ទេសហរ៉ាប៉េញ៉ូហ្នឹងម្ទេសហ្នឹងហឹរគួរសមហឹរឆ្ងាញ់ណាស់ហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងចែករំលែកការធ្វើម្ហូបឆាខ្ញីជាមួយសាច់មាន់ហើយជាមួយម្ទេសហឹរហើយអរគុណច្រើនដែលតាមដានបានមើលហើយអរគុណជាច្រើន Okay, thank you very much. Thank you for watching. Bye bye.